សួស្តីលោកគ្រូសួស្តីលោកគ្រូថ្ងៃនេះខ្ញុំមានពិសោធន៍មកបង្ហាញលោកគ្រូចង់ដឹងឯងពិសោធន៍នឹងពីអីខ្ញុំចង់ដឹងអ្នកគ្រូដែរតើអ្នកគ្រូថ្ងៃហ្នឹងអ្នកគ្រូបានពិសោធន៍អ្វីខ្ញុំមកបង្ហាញចាខ្ញុំអត់តន់ប្រាក់លោកគ្រូឯងខ្ញុំចង់ឲ្យលោកគ្រូឆ្ងល់សិនហើយខ្ញុំក៏មានសំណួរសួរលោកគ្រូដែរថាលោកគ្រូធ្លាប់ឆុងកាហ្វេឬក៏ឃើញគេឆុងកាហ្វេបញ្ហាកាហ្វេខ្ញុំធ្លាប់ឆុងញ៉ាំដោយខ្លួនឯងតែម្ដងចាអញ្ចឹងការឆុងកាហ្វេហ្នឹងលោកគ្រូធ្វើយ៉ាងម៉េចឆុងកាហ្វេហ្នឹងយើងមានកាហ្វេមានទឹកពុះមានស្ករអញ្ចឹងយើងឆុងហ្នឹងយើងចង់បានតែទឹកកាហ្វេទេចាអញ្ចឹងលោកគ្រូឆុងត្រូវការតែទឹកកាហ្វេលោកគ្រូធ្វើម៉េចដើម្បីបានតែទឹកកាហ្វេដើម្បីបានទឹកកាហ្វេខ្ញុំប្រើវិធីមួយជាវិធីសាមញ្ញដែលវាអាចតាក់ទងទៅនឹងមេរៀនរបស់យើងដែរគឺវិធីចម្រោះចាឥឡូវនេះខ្ញុំនឹងបង្ហាញពិសោធន៍ដល់លោកគ្រូប៉ុន្តែខ្ញុំសូមរៀបរាប់សំប្រាក់ដែលខ្ញុំយកមកពីធ្វើពិសោធន៍ថ្ងៃនេះនេះគឺជាក្រដាសច្រោះយើងប្រើវាសម្រាប់ឆុងកាហ្វេមេដៃសាច់ម៉ាត់ដុំគ្រួសាច់ក្រើមកំតិចដែកឬក៏ម្សៅដែកតម្រងកន្ត្រៃកៅហើយនេះគឺជាជីឡាវដែលខ្ញុំបានធ្វើអំពីដបទឹកសតហើយនៅក្នុងចាននេះគឺមានម្សៅនៃឌីសលខ្ញុំលាយជាមួយនឹងទឹកហើយចុងក្រោយគឺចង្កឹះចាឥឡូវខ្ញុំមានសម្ភារៈទាំងអស់នេះអញ្ចឹងខ្ញុំប្រសិនមកខ្ញុំលាយល្បាយពីនេះចូលគ្នាតើលោកគ្រូអាចញែកវាបានតាមវិធីណាបើសិនជាយើងចង់បានគ្រោះមកតាមខ្ញុំយកល្បាយទាំងពីរហ្នឹងនៅពេលដែលអ្នកគ្រូលាយចូលគ្នាបើតាមខ្ញុំយល់ប្រហែលជាប្រើវិធីមួយដែលងាយជាងគេគឺវិធីរែងចាអញ្ចឹងលោកគ្រូអាចសាកល្បងបាននេះចាប់តាមពីសោតហ្នឹងយើងអាចសាកល្បងបានជាវិធីមួយដល់ពេលយើងចាក់ចូលទៅបាទខ្សាច់ហ្នឹងអាចធ្លាក់ចុះទៅខាងក្រោមបាទពេលនោះយើងនឹងបានក្រកគោះចេញមកវិញដាក់ទៅខាងវិញចាចាអញ្ចឹងវិធីហ្នឹងឲ្យជាវិធីមួយដែលត្រែងក្រកគោះចេញពីក្រែងខ្សាច់ចេញពីក្រកគោះបានចាចុះបើសិនមកខ្ញុំមានម្សៅដែកហើយនឹងមានខ្សាច់ក្រើមចាក់ចូលគ្នាអញ្ចឹងលោកគ្រូអាចញែកម្សៅហ្នឹងចេញពីខ្សាច់ហ្នឹងបានតាមវិធីណាបាទវិធីញែកល្បាយមានវិធីជាច្រើនប៉ុន្តែខ្ញុំយល់ថាការញែកល្បាយទាំងពីរហ្នឹងពីព្រោះនៅក្នុងហ្នឹងមានដែកហើយនិងខ្សាច់អញ្ចឹងខ្ញុំគិតថាបើតាមវិធីដែលញែកស្រួលជាងគេដែលងាយជាងគេព្រោះនៅកន្លែងហ្នឹងអ្នកគ្រូមានមេដែកមួយអញ្ចឹងបើតាមខ្ញុំយល់ប្រហែលជាអាចយកមេដែកមកឆក់ទាញកំទេចដែកចេញពីខ្សាច់បានចាចឹងលោកគ្រូអាចធ្វើវិសោបានទេបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំអាចធ្វើវិសោបានឬមួយក៏អ្នកគ្រូអាចធ្វើបង្ហាញខ្ញុំបន្តិចមើលក្រោយលោអ្នកគ្រូអាចលោកគ្រូចង់ខ្ញុំធ្វើបង្ហាញវិញចាអញ្ចឹងលោកគ្រូចាំមើលណាអូនេះលោកគ្រូឃើញទេអញ្ចឹងនៅក្នុងនេះគឺម្សៅដៃឬក៏កំទេចដៃដែលខ្ញុំបានដាក់ចូលលាយជាមួយនឹងសាច់របស់យើង
បាទអញ្ចឹងតាមវិធីហ្នឹងយើងអាចស្រោបទាញកំតិចដែកបានចេញពីលបាយចាឯដីសជាមួយទឹកនេះវិញតើអ្នកគ្រូយកមកសម្រាប់ធ្វើអីចាអញ្ចឹងនៅក្នុងហ្នឹងមានដីសនិងទឹកខ្ញុំយកមកគឺខ្ញុំលាយគ្នាហើយប៉ុន្តែឥឡូវហ្នឹងខ្ញុំចង់បានញែកទឹកចេញពីលបាយនឹងវិញតើយើងអាចប្រើវិធីណាដើម្បីញែកវាបានបាទបើតាមអ្នកគ្រូបង្ហាញហ្នឹងខ្ញុំគិតថាយើងប្រើវិធីមួយដែលយើងបានសិក្សាមកហ្នឹងគឺវិធីចម្រោះចាបាទចឹងអ្នកគ្រូអាចធ្វើវិធីចម្រោះហ្នឹងឲ្យខ្ញុំមើលតិចមើលចាអញ្ចឹងអានេះយើងបានត្រៀមហើយហើយក្រដាស់នៅក្នុងហ្នឹងគឺក្រដាស់ដែលយើងប្រាប់គឺក្រដាស់ឆុងកាហ្វេហ្នឹងគេចាក់វាចូលទៅលោកគ្រូចាំមើលណាយើងនឹងទទួលបានទទួលបានអីអានៅកន្លែងហ្នឹងខ្ញុំឃើញថាម្សៅដីសហ្នឹងអត់មានធ្លាក់ទៅជាមួយទឹកទេបាទវាអាចនៅលើក្នុងក្រដាស់តម្រងហ្នឹងតែម្ដងចា៎ក្រដាស់ច្រោះតែម្ដងចឹងគ្រូអាចបង្ហាញប្រាប់ខ្ញុំឡើងវិញបានទេពីសោតមិញនៅពេលដែលយើងចាក់វាចូលគ្នាយើងប្រើវិធីអីទី1ហ្នឹងខ្ញុំប្រើវិធីរែងចា៎អញ្ចឹងនៅពេលដែលយើងចាក់សាច់នេះហើយនឹងកំតិចដែកតើយើងប្រើវិធីអីនៅពេលដែលខ្សាច់ជាមួយនឹងកំតិចដែកយើងប្រើវិធីមួយគឺវិធីឆក់ទាញឬក៏ស្រូបទាញចា៎ហើយចុងក្រោយគឺនៅពេលដែលខ្ញុំចង់បានទឹកចេញពីលបាយទឹកហើយនឹងដីសតើយើងប្រើវិធីអីយើងចង់បានទឹកចេញពីលបាយដីសយើងប្រើវិធីមួយគឺវិធីចម្រោះចា៎ចា៎ត្រឹមត្រូវណាលោកគ្រូអញ្ចឹងជាទូទៅវិធីដែលយើងប្រើនៅក្នុងជីវភាពប្រចាំថ្ងៃញឹកញាប់ហ្នឹងគឺវិធីចម្រោះហើយនឹងរែងដូចជាចម្រោះយើងប្រើសម្រាប់ធ្វើដូចជាទឹកត្រីចាយើងច្រោះដូចជាខ្ទិះដូងហើយរែងយើងធ្វើនៅក្នុងការដូចជារែងអង្ករចាហ្នឹងជាវិធីសាមញ្ញដែលយើង